ក៏ខ្ញុំជឿដូណាល់ត្រាំអរគុណបាទទីដៃមួយបាទសុបាយចិត្តមែនទែនមានអីដែលយើងត្រូវខឹងគ្នាបងប្អូនក្រោយប្រធានបတ်មួយសោះហ្នឹងទៅចែកវែកញាច់នៅប្រទេសអាមេរិកគេទៅចែកគ្នាដាក់គ្នាឈឺឈឺបងប្អូនអើយណាគេឲ្យចុកមកយើងព្រោះមនុស្សវប្បធម៌នៃការចែកវែកញាច់បាទវប្បធម៌នៃការវែកញាច់នេះគឺជាវប្បធម៌ដ៏ល្អពីព្រោះបើយើងបាទចង់ទៅមិនចង់តង់ទូរស័ព្ទតង់ទៅខ្ញុំតើចោលខ្ញុំបាទឥឡូវកុំឲ្យខាតពេលបើអត់មានសំណួរទេខ្ញុំចូលប្រធានបទសំខាន់ថ្ងៃនេះបាទអញ្ចឹងអ្វីទៅជា psychology of sales motivation ចិត្តសាស្ត្រជំរុញការលក់ជាទូទៅបាទហេតុអ្វីបានជាបុគ្គលម្នាក់ទៀតមានលទ្ធផលជាងម្នាក់ទៀតហេតុអីបានជាអ្នកខ្លះមិនមានលទ្ធផលយើងនិយាយអំពីអាចកំបាំងនៃការបិទការលក់បងប្អូនលោកលោកស្រីអ្នកកញ្ញាដឹងទេថាហេតុអីបានជាអ្នកលក់ខ្លះលក់មិនដាច់អញ្ចឹងខ្ញុំបានរកឃើញថាកត្តាសំខាន់នៅក្នុងខ្លួនមនុស្សគឺមានការពាក់ព័ន្ធយ៉ាងខ្លាំងនៅក្នុងការបិទការលក់បាទកត្តាដ៏សំខាន់នោះគឺពាក់ព័ន្ធជាមួយនឹងចិត្តសាស្ត្រនៅក្នុងការលក់អ្នកលក់តែងតែមានអារម្មណ៍ភ័យខ្លាចខ្លាចថាអ្នកទិញនឹងបដិសេធចំណែកអ្នកទិញមានអារម្មណ៍ភ័យខ្លាចខ្លាចអ្នកលក់នឹងគេថាបោកនេះអាកន្លែងនេះដែលធ្វើឲ្យរវាងភាគីអ្នកលក់អ្នកទិញនឹងខ្លាចរៀងខ្លួនហើយពេលជួបគ្នានឹងគឺមើលលើមើលក្រមមើលសម្លៀកបំពាក់មើលមុខមាត់សក់ក្បាលនេះបោកអត់មួយណាឡាក់ឡាក់ហើយទាំងអស់នេះឯងដែលខ្ញុំចង់និយាយថាថ្ងៃនេះវេទិការបស់យើងកុំឲ្យយើងនិយាយតែមកភ្នាក់បាត់ព្រោះខ្ញុំបានសន្យានៅក្នុងទំព័រ account តខ្លួនរបស់ខ្ញុំថាយើងនឹងមានកម្មវិធីឡាយអំពីចិត្តសាស្ត្រនៅក្នុងការជំរុញការលក់បាទដែលខ្ញុំបានសន្យាថ្ងៃមុនអញ្ចឹងគោលការណ៍ដែលធ្វើឲ្យអ្នកលក់ដាច់គឺទី1គឺជឿជាក់លើខ្លួនឯងអញ្ចឹងការដែលមិនជឿជាក់លើខ្លួនឯងមនុស្សខ្ញុំនិយាយថាអូខេដើម្បីជោគជ័យដើម្បីឲ្យយើងការលក់ទទួលបានជោគជ័យធ្វើអ្វីក៏ដោយយើងត្រូវមានការជឿជាក់លើខ្លួនឯងតែវាមិនយុត្តិធម៌សម្រាប់បងប្អូនទេបើមិនខ្ញុំក្រាន់តែប្រាប់បងប្អូនថាបងប្អូនចូលជឿជាក់លើខ្លួនឯងឡើងចូលជឿជាក់លើខ្លួនឯងឡើងវាមិនអាចយុត្តិធម៌វាមិនយុត្តិធម៌ទេពីព្រោះក្រាន់តែនិយាយអញ្ចឹងគឺបងប្អូនមិនអាចជឿជាក់ខ្លួនឯងទេប៉ុន្តែសំណួរសួរថាតើយើងធ្វើម៉េចដើម្បីឲ្យយើងក្លាយជាមនុស្សម្នាក់ដែលមានការជឿជាក់លើពាក្យសម្ដីទង្វើសកម្មភាពដែលខ្ញុំឲ្យឈ្មោះថាការជឿជាក់លើខ្លួនឯងដែលឈ្មោះជា confidence ឬ belief ពីព្រោះជំនឿគឺជាគ្រប់គឺជាមូលដ្ឋានគ្រឹះគឺជាដើមចមនៅក្នុងគ្រប់លទ្ធផលដែលមនុស្សបង្កើតបានមនុស្សបើសិនជាគាត់មានការជឿជាក់លើអ្វីមួយហើយបងប្អូនចិត្តរបស់គាត់ជឿជាក់គឺគាត់នឹងអាចសម្រេចនូវលទ្ធផលនឹងបានបងប្អូនយើងសាកល្បងគិតមើលថាបើសិនជាយើងខ្ញុំមានពេលខ្លះខ្ញុំនៅតែមិនជឿនៅឡើយថាហាក់អីបានជាយន្តហោះដៃចុះអាចហោះលើមេឃបានឃើញខ្ញុំពិតជាគិតថាអ្នកដែលបង្កើតយន្តហោះនេះពិតជាកំពូលមនុស្សស្ដាច់មនុស្សមែនហាក់អីបានជាគេអាចធ្វើឲ្យយន្តហោះដៃជាដៃចុះហោះលើមេឃបានហើយបងប្អូនគិតមើលខ្ញុំគិតទៅថាអូខ្ញុំពិតជាមិនមែនជាមនុស្សដែលឆ្លាតទេពីព្រោះខ្ញុំគិតថាមានមនុស្សឆ្លាតជាច្រើនទៀតដែលខ្ញុំគិតថាមិនដឹងជាកម្រិតរបស់គេនឹងឆ្លាតជាងខ្ញុំប្រហែលពាន់ប្រហែលលានដងទេបងប្អូនមិនដឹងខួរក្បាលគេនឹងវាអស្ចារ្យប៉ុណ្ណាទេពីព្រោះគេអាចគួរឲ្យដៃសោះហោះលើមេឃបានទេអញ្ចឹងហ្នឹងបងប្អូនអញ្ចឹងអានឹងហើយគឺពាក់ព័ន្ធជាមួយនឹងជំនឿពីព្រោះបងប្អូននៅក្នុងខ្លួនរបស់យើងមានតួអង្គគឺខ្ញុំឲ្យឈ្មោះបងប្អូនហ្នឹងគឺ The Mind Power គឺអានុភាពផ្លូវចិត្តអញ្ចឹងចិត្តរបស់យើងនៅពេលដែលយើងបដោតលើអ្វីមួយវានឹងរិចតែម្ដងណាបងប្អូនបងប្អូនបដោតទៅលើអ្វីមួយបងប្អូននឹងរិចអានឹងបដោតលើរឿងនយោបាយបងប្អូនគួរបងប្អូនបងប្អូននឹងរិចតែរឿងនយោបាយបដោតលើការងារសង្គមគួរបងប្អូនបងប្អូននឹងរិចទៅលើការងារសង្គមបដោតលើរឿងរកស៊ីមានរកស៊ីការធ្វើចំនួនបងប្អូននឹងអូសទាញនឹងរិចតរកការធ្វើចំនួនហើយនៅម្ដុំអ្នកចំនួនអ្នកចំនួននៅអ្នកចំនួននៅក្រុមអ្នកចំនួនអ្នកនយោបាយនៅខាងអ្នកនយោបាយអ្នកសង្គមនៅផ្នែកអ្នកសង្គមកសិកររាប់អានកសិករលក្ខនឹងលក្ខហើយអញ្ចឹងនេះអានេះហើយគឺឲ្យឈ្មោះច្បាប់នៃការសោបទាញគឺសោបរកគ្នាបងប្អូនមានឆ្ងល់ក្នុង Facebook ហ៎បងប្អូនមើលឃើញ Law of Attraction មួយបកគលម្នាក់ដែលយើងបានជួប3ថ្ងៃឃើញគាត់នៅមួយគាត់3ថ្ងៃហើយយើងស្រាប់3ថ្ងៃក្រោយយើងឃើញមុខរបស់គាត់ក្នុង Facebookគឺ alert ឲ្យយើងក្នុង Facebook អានឹងគឺ Facebook ឆ្លាតមែនទែនគឺ law of attraction គឺមានថានៅពេលដែលបានជួបមនុស្សខាងក្រៅហើយយើងផុសរូបជាមួយគាត់ទៅវា tag ទៅជាមួយហ្មងហើយវាអូមនុស្សហ្នឹង account របស់គាត់មកជាប់យើងតែម្ដងអានឹងហើយគឺ
Facebook បានយកច្បាប់ Law of Attraction Law of Vibration ណា Facebook វាអាចស្គាល់មនុស្សហើយមនុស្ស7កោតអ្នកនៅលើពិភពលោក Facebook ស្គាល់ទាំងអស់ឧទាហរណ៍ថាខ្ញុំថតរូបជាមួយ D ជាមួយបរិនហើយខ្ញុំផោអត់មាន tag ឲ្យទេណាប៉ណ្ណេះគឺអត់មានចេតនា tag ប៉ុន្តែចុងក្រោយ Facebook tag ឲ្យម៉េចណាដោយសារតែគេអនុវត្តច្បាប់នៃរលកប្រេកង់អញ្ចឹងកន្លែងនេះបងប្អូនត្រូវការស្វែងយល់បាទអញ្ចឹងអ្នកដែលអាចបង្កើតនៅសមិទ្ធផលលើលោកនេះបាននៅរឿងរ៉ាវរបស់អស្ចារ្យបំផុតនៅលើលោកបានសិតតែជាបុគ្គលអស្ចារ្យដែលខ្ញុំមានការគោរពមានការកោតខ្លាចនិងសរសើរមែនទែនខ្ញុំគិតថាខ្ញុំមិនដឹងខ្ញុំចង់និយាយថាមិនដឹងជាអ្នកទាំងអស់ហ្នឹងមានខួរក្បាលឆ្លាតជាងយើងប្រមាណពាន់លានដុល្លារបងប្អូនសាអាចារ្យណាដំដៃសោះហោះទៅលើមេបានហោះទៅតាមអាចារ្យបានអញ្ចឹងកន្លែងនេះបើសិនជាយើងគេសម័យនេះគេឡើងដល់ឋានប្រច័នហើយគឺជាអប៉ូឡូឋានប្រច័នហើយយើងនៅជិះកង់ឈើឡើយហ្នឹងនៅវិភាគអូអានោះឆ្កួតវាហោះឡើងលើមេឃអូមកវាឆ្កួតអើតែដៃសោះឆ្កួតមួយអើវាជិះដុំដៃឡើងលើមេឃហើយយើងជិះកង់ឈើស្រួលចង្ងំជិះអាលាក់ចិត្តស្លាប់ហ្នឹងឡាក់ឡាក់អាកន្លែងនេះហើយដែលយើងដើរក្រោយគេបងប្អូនណាដើរក្រោយគេហើយយើងបែកពីសោចគេដែលចម្រើនទៅវិញហើយនេះបូកមករឿងតែហេតុអីបានជាមនុស្សត្រូវដើរលើអំបែងកែដើរភ្លើងគេដើរដើម្បីឲ្យគេមានការជឿជាក់លើខ្លួនឯងណាបងប្អូនបាទប៉ុន្តែគេអត់ឲ្យយើងទៅសាកល្បងមួយអំបែងកែពិតទេមុតជើងក៏មិនទោះគ្រូណាកុំ try this at home at school and at again បាទ everywhere បាទ everywhere កុំសាកល្បងអញ្ចឹងណាព្រោះនៅកន្លែងដបដាគេមានគ្រូដបដាហើយគេជប់អំបែងកែលេងមុតមែនទេអំបែងកែសម្បត្តិនិមិត្តណាអរគុណច្រើនបាទអញ្ចឹងគឺចំណុចមួយដែលធ្វើឲ្យអ្នកលក់ទទួលបានជោគជ័យគឺការជឿជាក់លើខ្លួនឯងបុគ្គលម្នាក់បើអត់មានការជឿជាក់ចំពោះខ្លួនឯងគេមិនអាចធ្វើអ្វីបានទាំងអស់ទី2គឺការជឿជាក់លើផលទី3ជឿជាក់លើក្រុមហ៊ុនអញ្ចឹងកត្តាសំខាន់ទាំង3ហ្នឹងហើយដែលធ្វើឲ្យអ្នកលក់ជោគជ័យបាទប៉ុន្តែអ្វីដែលសំខាន់អ្វីទៅដែលធ្វើឲ្យមនុស្សមានការជឿជាក់លើខ្លួនឯងបាទរឿងដំបូងផុតមនុស្សដែលមានការជឿជាក់លើខ្លួនឯងគឺពាក់ព័ន្ធជាមួយនឹងកម្រិតនៃការឲ្យតម្លៃចំពោះខ្លួនឯងហើយនឹងការដែលមានចំណេះដឹងនៅលើប្រធានបទដែលខ្លួនឯងកំពុងធ្វើឧបមាថាគេយកប្រធានបទមួយមក debate ជជែកវែកញែកចំអាចចំណេះដឹងដែលបងប្អូនចេះនៅពេលហ្នឹងបងប្អូនលោកដៃមិនគេខ្ញុំសុំនិយាយមិនគេអានឹងហើយគឺបងប្អូនបង្ហាញភាពជឿជាក់ដោយសារបងប្អូនក្នុងខួរក្បាលបងប្អូនមាន dictionary ប្រធានបទមួយហ្នឹង dictionary ប្រធានបទមួយហ្នឹងគឺចំណេះដឹងហើយនឹងការអាចចំណេះដឹងហ្នឹងហើយដែលធ្វើឲ្យយើងមានការជឿជាក់ហើយអ្វីទៅជាមូលដ្ឋានដែលធ្វើឲ្យមនុស្សមានចំណេះដឹងបងប្អូនអ្វីក៏ដោយលើលោកនេះគឺកើតចេញអំពី burning desire គឺជាការដែលយើងមានការឆាបឆួលមានការពុះកញ្ជ្រោលមានសេចក្តីរំភើបនៅលើរឿងអ្វីមួយនៅពេលដែលយើងចាប់ដើមមានសេចក្តីស្រឡាញ់ចំពោះអ្វីមួយយើងនឹងពង្រីកខួរក្បាលយើងម្ដងតិចម្ដងតិចការពង្រីកខួរក្បាលចង់សម្ដៅលើការពង្រីកទៅលើចំណេះដឹងពង្រីកទៅលើការស្រាវជ្រាវហើយអាការស្រាវជ្រាវការស្រឡាញ់លើការស្រាវជ្រាវហើយនឹងការដែលយើងរៀនសូត្រអត់ឈប់ឈរអីណាតែធ្វើឲ្យយើងមានចំណេះដឹងខ្លាំងជាងគេនៅក្នុងប្រធានបទអ្វីមួយហើយវាបង្កឲ្យមានការជឿជាក់ដូច្នេះនៅក្នុងជីវិតដើម្បីទទួលបានភាពជោគជ័យរឿងតែមួយគត់ដែលយើងធ្វើយើងសួរខ្លួនឯងថាតើយើងចង់បានអ្វីឲ្យប្រកបពីព្រោះភាកច្រើននៃអ្នកបរាជ័យគាត់អត់មានគោលដៅអីច្បាស់លាស់ទេថាគាត់ចង់បានអីមិនចង់បានអីប៉ុន្តែជារៀងរាល់ថ្ងៃបើកភ្នែកឡើងគឺគាត់លូរទាំអំពីជីវិតលូរទាំអំពីស្ថានភាពហិរញ្ញវត្ថុលូរទាំអំពីទំនាក់ទំនងក្នុងក្រុមគ្រួសារដែលមិនចុះសម្រុងមិនមានភាពល្អប្រសើរមិនមានការជឿជាក់ទៅលើគ្នាទៅវិញទៅមកទាំងនេះការដែលយើងដឹងតែអំពីបញ្ហាលូរទាំរិះគន់វាយប្រហារលៀបពណ៌វត្តជួយទាំងអស់នេះវាមិនមែនជាចំណែកមួយនៃដំណោះស្រាយតែវាជាចំណែកមួយដែលធ្វើឲ្យសង្គមកាន់តែអាប់អួរវាជាចំណែកមួយដែលធ្វើឲ្យជីវិតយើងកាន់តែអាប់អួរទេបាទអញ្ចឹងគឺការមើលឃើញបញ្ហាជាកម្រិតរបស់មនុស្សធម្មតាប៉ុន្តែការដែលផ្ដោតដំណោះស្រាយចំពោះបញ្ហាគឺជាកម្រិតអ្នកដែលឆ្លាតវៃអ្នកដែលជាដំណោះស្រាយមួយគឺជា be the part out of the solution ដូច្នេះដើម្បីក្លាយទៅជាមនុស្សជោគជ័យឬក៏ក្លាយទៅជា sale ជាអ្នកលក់ជោគជ័យម្នាក់បើយើងមិនជឿជាក់លើផលិតផលមួយនឹងទេមិនបាច់លក់ទេណាហើយនិយាយពីកតាមួយគឺខ្លួនឯងពួកខ្លួនឯងបើយើងអត់មានអារម្មណ៍ឧបមាថាគេតម្រូវឲ្យយើងលក់ទូរស័ព្ទបាទ
យើងតម្រូវយើងលក់ទូរស័ព្ទឬក៏អូខេឥឡូវយើងលក់ដាសានីទេចុះតើយើងជឿជាក់លើដាសានីទេបាទអូខេឥឡូវយើងបើសិនជាយើងអត់មានចំណង់អត់ចូលចិត្តយើងអត់ញ៉ាំដាសានីផងហើយយើងលក់ដាសានីលក់មិនដាច់ណាបងប្អូនជាបុគ្គលិកដែលធ្វើការនៅក្រុមហ៊ុន Smart ទូរស័ព្ទ Smart ចុះតែបងប្អូនប្រើប្រព័ន្ធទូរស័ព្ទផ្សេងហើយបងប្អូនបើប្រើ Smart ប្រើតែម្នាក់ឯងដល់ពេលសមាជិកក្រុមហ៊ុនសាពុកក្មេងម្ដាយក្មេងចដូន1ចដូន5ដូន6អត់ប្រើផងនោះបងប្អូនលាឈប់ពីក្រុមហ៊ុន Smart ទៅព្រោះបងប្អូនអត់ជឿជាក់លើផលិតផលខ្លួនឯងផងមិនជោគជ័យអញ្ចឹងកត្តាដែលធ្វើឲ្យអ្នកលក់ជោគជ័យគឺជឿជាក់លើខ្លួនឯងជឿជាក់លើផលិតផលបើមិនជឿជាក់លើផលិតផលឈប់ធ្វើការនៅផលិតផលហ្នឹងទៅវានាំតែខាតពេលហើយនាំរំខានក្រុមហ៊ុនគេទេអូខេចុះទី3ដែលបណ្ដាចម្លើយគឺកត្តាផលិតផលគឺកត្តាទី2គឺតាមផលិតផលមានចំណេះដឹងអំពីផលិតផលត្រូវតែខ្លាយទៅជាទីប្រឹក្សាផ្នែកផលិតផលដែលមានចំណេះដឹងជាងអតិជនបើបងប្អូនបង្ហាញថាបងប្អូនទន់ខ្សោយកង្វះខាតព័ត៌មានខ្វះចំណេះដឹងជុំវិញបញ្ហាផលិតផលដែលខ្លួនឯងកំពុងលក់គឺបងប្អូនកំពុងតែលក់សេចក្តីអាណិតអាសូរចង់ឲ្យគេអាណិតអាសូរបងប្អូនអានោះមិនមែនជាអ្នកលក់ពិតប្រាកដទេអ្នកលក់ពិតប្រាកដមានចំណេះដឹងមានព័ត៌មានគ្រប់ជ្រុងជ្រោយហើយលក់ផលិតផលដើម្បីជួយដោះស្រាយបញ្ហារបស់មនុស្សមិនមែនក៏តែចង់បានលុយពីមនុស្សនោះទេចូលប្រធានបទថ្ងៃនេះតើអ្វីទៅជាដើមចមដែលធ្វើឲ្យយើងមានការលក់កើនឡើងនៅក្នុងក្រុមហ៊ុននិងសហបានរបស់យើងបាទយើងចំណាយពេលប្រធានបទទី2នេះគឺប្រធានបទរកលុយតើធ្វើម៉េចឲ្យយើងមានលុយក្នុងកប៉ាល់ច្រើនខ្ញុំសួរបងប្អូនថាតើបងប្អូនរាល់ថ្ងៃមានសេចក្តីសោមនស្សរីករាយចំពោះឆាកជីវិតនិងស្ថានភាពហិរញ្ញវត្ថុរបស់ខ្លួនឯងទេតើបងប្អូនមានស្ការស្ងប់សុខទេតើបងប្អូនរាល់ថ្ងៃអ្នកខ្លះគាត់និយាយដូចជាអត់ខ្វល់អីទាំងអស់គាត់និយាយថាការស្រឡាញ់លុយគឺជាឫសគល់នៃអំពើអាក្រក់ដែលបង្កើតបាននៅការជិះជាន់ការគៀបសង្កត់គ្នានឹងឯងខ្ញុំគិតថាមនុស្សអាក្រក់ទោះបីអត់លុយក៏អាក្រក់ដែរបាទនៅសម័យសង្គមដែរគេមិនទាន់ចាយលុយក៏មានមនុស្សអាក្រក់និងមានមិនល្អដែរសារជាតិរបស់មនុស្សអាក្រក់គឺគាត់ខ្សែពុកមនុស្សអាក្រក់និងការគិតអាក្រក់សារជាតិរបស់មនុស្សល្អទោះបីគាត់រៀនអីក៏ដោយធ្វើអីក៏ដោយគាត់នៅតែល្អសម័យណាក៏នៅល្អទោះបីគាត់អត់លុយក៏នៅល្អអាក្រក់ពីព្រោះអ្នកក្រក៏មានអ្នកអាក្រក់អ្នកក្រល្អហើយអ្នកក្រក៏មានអ្នកក្រល្អហើយអ្នកមានក៏មានអ្នកមានអាក្រក់ហើយនិងអ្នកមានមិនអាក្រក់ដូច្នេះវាការអាក្រក់មិនអាក្រក់វាមិនអាស្រ័យទៅលើស្ថានភាពជីវិតស្ថានភាពហិរញ្ញវត្ថុអីនោះទេវាអាស្រ័យទៅលើស្ថានភាពរបស់មនុស្សឬក៏ការដែលមនុស្សនឹងគាត់មានទម្លាប់ក្នុងការគិតនិងទង្វើរបស់គាត់នៅតែប៉ុណ្ណោះដូច្នេះថ្ងៃនេះខ្ញុំនួនអកមានកិត្តិយសនៅក្នុងការដែលចំណាយពេលពលាចិត្ត2ម៉ោងជាមួយបងប្អូន1ម៉ោងជាមួយបងប្អូនហើយនៅក្នុងរយៈពេលកន្លះម៉ោងនេះគឺយើងនឹងធ្វើការបកស្រាយអំពីប្រធានបទ Psychology of Sales Motivation ចិត្តសាស្ត្រនៅក្នុងការជំរុញការលក់តាមបីឲ្យយើងខ្លាយទៅជាអានេះគឺកម្មវិធីនេះល្អមែនទែនសម្រាប់បងប្អូនដែលជាអ្នកលក់បាទពីព្រោះរាល់ថ្ងៃបងប្អូន sales សម្រាប់ income លក់ធ្វើឲ្យមានចំណូលចំណូលបានមកពីការលក់អត់ចេះលក់ស្មានអត់លុយបើក្នុងកងធនាគារយើងធ្វើការ10ឆ្នាំហើយបងប្អូនឃើញលុយតែ1000ដុល្លារដក300សល់តែ700បងប្អូនមានអារម្មណ៍បែបណាដក700សល់300កម្មវិធីការញឹកញាប់ទៀតខែនេះដល់កខែនេះខែគឺចាប់ដើមការខែខែក្តឹកខែអីការរាល់ខែរាល់ខែព្រឹកឡើងគឺធ្វើការស្វាគមន៍ទាំងអស់ហ្នឹងដល់ក100មួយខែហ្នឹងមកសវត្តការអស់100តែ8 9សវត្តបងប្អូនយ៉ាប់បដោយប្រាក់ខែបានតែ1000ដុល្លារតែអាការហ្នឹងមកឡើង7 8សន្លឹកអញ្ចឹងអស់7 800តើយើងត្រូវគិតម៉េចបងប្អូនពិបាកចិត្តបងប្អូនមិនសប្បាយចិត្តនោះហើយបងប្អូនជឿស្ថានភាពជីវិតដែលយើងមិនចង់ខ្លះតើនៅតើតើណាអាចជួយយើងបាននៅពេលដែលយើងថ្ងៃមួយត្រូវជួបនៅបរិវេហេតុដ៏សោកសង្រៃមួយបងអបយើងក្នុងគ្រួសាររបស់យើងមានសមាជិកម្នាក់ធ្លាក់ខ្លួនឈឺដែលត្រូវធ្វើការវះកាត់ជាបន្តហើយពេទ្យនិយាយថាជំងឺនេះត្រូវការវះបាក់កាត់ជាបន្តបើអត់ទេគឺនឹងបាត់បង់សមាជិកមួយរូបនឹងហើយតម្លៃនៃការវះកាត់គឺ5000ដុល្លារ10000ដុល្លារហើយនៅពេលនោះយើងអត់មានលុយតើអ្នកណាអាចជួយយើងបាននៅពេលនោះយើងនឹងចាប់ដើមមានអារម្មណ៍ខឹងចំពោះគ្រូពេទ្យយើងមានអារម្មណ៍ខឹងចំពោះអ្នកណាណាយើងមានអារម្មណ៍ខឹងចំពោះអ្នកដែលយើងខ្ចីលុយគេមិនអត់ខ្ចីយើងមានអារម្មណ៍ខឹងចំពោះលុយអីទាំងអស់នឹងឯងអានឹងឲ្យបងប្អូនត្រូវគិតថា
យើងមិនត្រូវដេកចាំរងចាំឱកាសឬក៏ពេលវេលាដ៏អាក្រក់ដល់កើតឡើងក្នុងជីវិតរបស់យើងទេយើងត្រូវតែស្វែងប្រែងស្ទុះស្ទាគ្រប់បែបយ៉ាងអញ្ចឹងបើសិននៅក្នុងជីវិតបងប្អូនរាល់ថ្ងៃនេះនៅមិនទាន់បានទទួលបានភាពជោគជ័យផ្នែកអរិយវិធពីព្រោះជោគជ័យមានច្រើនមិនមែនបដៅទៅលើតែលុយមួយទេមានកត្តាជោគជ័យផ្នែកសុខភាពជោគជ័យផ្នែកការសិក្សាជោគជ័យបែបការងារប៉ុន្តែរឿងមួយដែលជាកត្តាប្រកិតដែលយើងត្រូវតែធ្វើឲ្យបានគឺយើងមិនត្រូវអនុញ្ញាតឲ្យខ្លួនឯងអត់លុយនោះទេអញ្ចឹងត្រូវតែមានលុយពីព្រោះលុយជួយដោះស្រាយបញ្ហារបស់យើងបានច្រើនទាំងអស់លុយមិនមែនជាអ្វីគ្រប់យ៉ាងតែអត់មានលុយគឺមិនអាចធ្វើរឿងជាច្រើនបានអញ្ចឹងកត្តាសំខាន់នៅក្នុងការបណ្ដុះបណ្ដាលថ្ងៃនេះគឺបងប្អូនលោកស្រីកញ្ញាគឺយើងត្រូវតែខ្លាចទៅជាបុគ្គលម្នាក់ដែលប្រកែកលក់ទោះបីមិនបានលេខ1លេខ2លេខ3ក៏បានលេខ20លេខ30បើមិនបានទៅឡានលឿនក៏បានទៅឡានជាមួយគេកុំឲ្យនៅកន្លែងដែរបើព្រែកឡើងបងប្អូនត្រូវលក់អ្វីមួយយ៉ាងជាអ្នកធ្វើការគេក៏ជាអ្នកលក់ជាអ្នកបម្រើការងារនៅក្រុមហ៊ុនជំនាញផ្នែក reception ផ្នែក accountant ផ្នែក finance ក៏ជាអ្នកលក់លក់ចំណេះដឹងលក់ជំនាញលក់ពេលវេលាដើម្បីទទួលបានប្រាក់ខែតែបើបងប្អូនបានដឹងមានជំនាញពិតប្រាកដនៅក្នុងវិស័យនៃការលក់គឺបងប្អូនលក់ផលិតផលមួយដែលបងប្អូនពេញចិត្តមានចំណងចំណូលចិត្តមានការជឿជាក់ឲ្យបងប្អូននឹងរកចំណូលបានយ៉ាងច្រើនគេនិយាយថាលើលោកនេះមានតែមុខរបរមួយតែប៉ុណ្ណោះដែលអាចធ្វើមនុស្សមានបានកសាងទ្រព្យសម្បត្តិដ៏មហិមាបានគឺពាក់ព័ន្ធចំណេះដឹងនៅក្នុងការលក់ដូច្នេះថ្ងៃនេះកម្មវិធីនេះគឺការដែលយើងខ្ញុំចែករំលែកអំពីអាកម្មាំងនៃចិត្តសាស្ត្រនៅក្នុងការជំរុញការលក់ហើយកម្មវិធីនេះល្អមែនទែនសម្រាប់បងប្អូនដែលជាអ្នកលក់ជាពិសេសគឺ Sales Manager គឺប្រធានផ្នែកលក់បាទឬក៏ Sales Supervisor គេថាមេដឹកនាំផ្នែកលក់ឯងទាំងអស់នេះអញ្ចឹងគឺខ្ញុំនឹងធ្វើការចាប់ដើមតើអ្វីទៅជាមូលហេតុប្រធានគ្រឹះដែលធ្វើឲ្យមនុស្សម្នាក់ទទួលបានជោគជ័យក្នុងការលក់អញ្ចឹងឧទាហរណ៍របស់បងប្អូនគឺជា Sales Manager ក្នុងក្រុមហ៊ុនមួយអញ្ចឹងបងប្អូនដឹងអ្វីទៅជាមូលដ្ឋាននៅក្នុងការដុតឲ្យ Sales របស់យើងគាត់ប្រឹងប្រែងធ្វើការបတ်ការលក់ឲ្យបានច្រើននៅក្នុងក្រុមហ៊ុនរបស់យើងទី1គឺពាក់ព័ន្ធជាមួយនឹងការកំណត់គោលដៅជីវិតអញ្ចឹងគឺយើងត្រូវតែឲ្យ sale របស់យើងទាំងអស់គាត់មាន goal បាទទី1គឺ goal បាទគឺការកំណត់គោលដៅ sale ទាំងអស់ត្រូវតែកំណត់គោលដៅហើយយើងត្រូវក្នុងទួលនីតិយើងជា sale manager ម្នាក់យើងត្រូវតែរំលឹកគោលដៅដល់ sale របស់យើងជារៀងរាល់ថ្ងៃគោលដៅនឹងឯងនេះឯងចង់សម្រេចបាននេះមានផ្ទះមួយមានវិឡាមួយហើយទទួលបានភាពជោគជ័យនៅឪពុកបងណាឯងដើរលើជុំវិញភពលោកហើយបើអ្នកឯងនៅតែលក់បណ្ដាច់អ្នកឯងនៅតែមិនបដិសេធលើការលក់អ្នកឯងលក់បណ្ដើមិនជឿក្រុមហ៊ុនមិនជឿលទ្ធផលនៅតែល្អឧរទាំរត់ពីក្រុមហ៊ុនមួយទៅក្រុមហ៊ុនមួយរត់ពីក្រុមកទៅខងងោដោពីម្ចាស់មួយទៅម្ចាស់មួយហើយនៅតែលក់បណ្ដាច់អានឹងហើយគឺដោយសារបងប្អូនខ្លួនឯងវង្វេងបងប្អូនថ្មកាលណាវាមិននៅមកកន្លែងវាអត់កាន់ឆ្លាយទេធ្វើការនឹងក្រុមហ៊ុនមួយមិនមែនដោយសារក្រុមហ៊ុននឹងមានអាគារខ្ពស់ស្កឹមស្កៃមានអក្យអញ្ញុជាអង្គញាឬក៏ជាអ្នកមានមុខមាត់ក្នុងសង្គមមិនចាំបាច់ទេបងប្អូនគ្រាន់ឲ្យប្រកាសថាខ្លួនឯងកំពុងធ្វើអ្វីហើយកំពុងចង់បានអ្វីការដែលយើងទៅធ្វើការនៅក្រុមហ៊ុនណាក៏ដោយសំខាន់គឺយើងទៅក្នុងនាមជាពលិកុំនាំភាពចង្រៃដល់ក្រុមហ៊ុនគេទៅក្នុងនាមភាពកុំនាំភាពអពមង្គលនាំបញ្ហាចំនួនការទោះតោះទាំងឲ្យក្រុមហ៊ុនគេមិនចង់បានទេដូច្នេះអ្វីដែលសំខាន់នោះគឺយើងត្រូវធ្វើជាថ្មថ្មកាលណាវាអត់ដូរកន្លែងវាមានឆ្លាយកាន់ថ្មដែលមួយថ្ងៃដូរពីរកន្លែងបីកន្លែងខ្ញុំឃើញអ្នកលក់ខ្លះគាត់លក់ពីក្រុមហ៊ុនមួយក្រុមហ៊ុនមួយបាទគឺអត់ប្រកាសខ្លួនឯងតាំងពីរឿងនឹងឡើងណាបាទផលិតផលគេបើកលក់ផលិតផលគេឡនជីផលិតផលថ្មីមួយទៅទៅទៀតអញ្ចឹងខ្ញុំមើលឃើញអ្នកដែលគាត់រវល់រវាយធំអញ្ចឹងគឺអត់ជោគជ័យទេណាអញ្ចឹងទី1មូលដ្ឋានគឺទី1ដែលចាក់ដោតដែលធ្វើឲ្យ sale ហ្នឹងគាត់អាចបတ်ការលក់បានច្រើននោះគឺ sale ត្រូវតែមានគោលដៅមានគោលដៅរំលឹកគោលដៅនៅពេលដែល sale របស់យើងអត់មានគោលដៅគឺគាត់អត់មានធម៌ពលអត់មាន burning desire គាត់អត់អាចជំនះលើការបတ်ការលក់បានទេមានថាការបដិសេធពីព្រោះស្ថានភាពនៃការបတ်ការលក់គឺជាការដែលយើងត្រូវជំនះការបដិសេធបាទពីព្រោះលើលោកនេះមានផលិតផលនៃការប្រគល់ប្រជែងលើទីផ្សារដូច្នេះបើសិនជាយើងខ្លួនឯងមិនច្បាស់យើងខ្លួនឯងមិនជឿជាក់លើផលិតផលព្រោះមនុស្សអត់មានគោលដៅគាត់ធ្វើអីលុំអញ្ចឹងផលិតផលគាត់ការផលិតផលមនុស្សលុំអញ្ចឹងធ្វើអ្វីមួយដែលយើងធ្វើឲ្យតែរួចពីដៃធ្វើឲ្យរួចតែមួយថ្ងៃធ្វើដើម្បីតែប្រាក់ខែប្រាក់ចំណូលជាប់លាប់ដែលជា paycheck ហ្នឹងគឺ
មិនអាចទទួលបានភាពជោគជ័យទេបើសិនជាណាជាយើងអត់មានគោលដៅព្រោះអត់គោលដៅគឺអត់មានចំណងទេបងប្អូនគឺគាត់រស់នៅបាទគឺថាបងអង្គុយប្រជុំអំពីការលក់អីទាំងអស់នៅក្នុងក្រុមហ៊ុនគាត់អង្គុយក្រោយគេណាមកក្រោយគេចេញលឿនឬក៏គាត់សុំច្បាប់ញឹកញាប់ការប៉ុនការប៉ុនការប៉ុនបន្តការអីទាំងអស់នេះឯងលេះគ្រប់បែបគ្រប់យ៉ាងគ្មានចេះចប់គ្មានចេះហើយទេបងប្អូនណាបាទអញ្ចឹងកន្លែងនេះដែលជាបញ្ហាមួយអញ្ចឹងទី1ដើម្បីឲ្យ sale របស់យើងគាត់បាត់ការលក់បានច្រើនត្រូវពង្រឹងគាត់អំពីការកំណត់គោលដៅវិជាសាស្ត្រនៃការកំណត់គោលដៅទី2ពាក់ព័ន្ធជាមួយនឹង burning desire គឺយើងត្រូវតែឲ្យ sale របស់យើងមាន burning desire យើងត្រូវឲ្យគាត់មានអារម្មណ៍ចង់មានចង់បានមនុស្សដែលគាត់និយាយអាវិជ្ជមានអំពីលុយដែលគាត់មិនចង់មានមិនចង់បានដូចអ្នកខ្លះគាត់បរិញ្ញាមនុស្សថាកុំអោយអាត្មានិយមខ្ញុំថាការដែលយើងគាត់តែចង់មានមិនមែនហើយអាត្មានិយមទេសុំលោកលោកស្រីទាំងអស់ដែលនិយាយបែបហ្នឹងពិចារណាឡើងវិញកុំធ្វើឲ្យមនុស្សទៅបន្តល្ងងទៀតហើយយល់អាខ្លួនឯងនិយាយត្រឹមត្រូវនោះខ្ញុំគិតថាអ្នកដែលមានចំណេះដឹងគោមិនគួរណាដែលយើងអាត្មានិយមបង្រៀនអាមនុស្សនៅបន្តល្ងងដែរចង់ឲ្យប្រទេសរីកចម្រើនឲ្យប្រជាជនមានចំណេះដឹងមិនមែនយើងអ្នកចេះដឹងហើយទៅបំពល់សង្គមទៅនិយាយឲ្យមនុស្សល្ងងហើយគិតថាខ្លួនឯងត្រឹមត្រូវខ្លួនឯងជាវរៈបរោះខ្ញុំថាអ្នកឯងក្រតែជាជនខោកភាពមួយតែប៉ុណ្ណោះមានបានកើតទេណាបើសិនយើងចេះយើងដឹងហើយយើងគួរតែចែកលេចឲ្យគេចេះគេដឹងផងកុំនៅព្យាយាមឲ្យគេល្ងងដោយសារតែយើងម្នាក់ហ្នឹងអាត្មានិយមហ่ะបែបនេះអត់ល្អទេបាទអញ្ចឹងកន្លែងទី2គឺ burning desire ខ្ញុំមើលឃើញនិយាយក្នុង Facebook អ្នកខ្លះគាត់អ្នកចេះដឹងខ្ពង់ខ្ពស់ដែរមើលទៅដូចជាមនុស្សដែលគួរឲ្យគោរពខ្ញុំគាំទ្រគាត់រឿងដតីជាតិយ៉ាងច្រើនប៉ុន្តែរឿងមួយដែលខ្ញុំមើលឃើញថាគាត់អាត្មានិយមនេះគឺគាត់ព្យាយាមឲ្យមនុស្សល្ងងព្យាយាមឲ្យមនុស្សអត់មានមហិច្ឆតាក្នុងជីវិតការដែលមានមហិច្ឆតាគឺមានការពុះកញ្ជ្រោលមិនមែនយើងទៅឆក់ទៅប្លន់ទៅកាប់សម្លាប់អ្នកដតីនោះទេការដែលចង់មានចង់បានមិនមែនជារឿងអាក្រក់នោះទេអញ្ចឹងជនជាតិចិនគេដើររកស៊ីពេញពិភពលោកហើយទាំងអស់ហ្នឹងការមានបានមិនមែនជាការខុសឆ្គងការក្រីក្រក៏មិនមែនជារឿងខុសឆ្គងដែរបងប្អូនប៉ុន្តែអ្វីដែលសំខាន់គ្រប់គ្នាមិនថាខ្ញុំមិនថាបងប្អូនលោកលោកស្រីគ្នាខ្ញុំមានកូនមានភរិយាជាទីស្រឡាញ់មានឪពុកម្ដាយដែលត្រូវ take care ត្រូវយកចិត្តដាក់នឹងថែរក្សាជួបបើសិនជាខ្ញុំអាចញ៉ាំខ្លួនឯងអត់មានលុយតើខ្ញុំត្រូវរស់នៅក្នុងជីវិតបែបណាតើជាឪពុកចៅមនុស្សកម្ដាជាស្វាមីចៅមនុស្សកម្ដាជាកូនចៅមនុស្សកម្ដានេះគឺជាកលែងមួយអញ្ចឹងការដែលបង្រៀនមនុស្សឲ្យមានមហិច្ឆតាមានគោលដៅក្នុងជីវិតគេមិនហៅថាបង្រៀនមនុស្សឲ្យអាត្មានិយមទេការដែលយើងព្យាយាមបំពល់សង្គមឲ្យមនុស្សបន្តល្ងង់ឲ្យគិតថាខ្លួនឯងវរៈបរោះបានយើងជាមនុស្សថោកទៀតបើចៅមនុស្សទៀតផុតអានឹងខ្ញុំនិយាយឲ្យស្មោះត្រង់ម្ងទៅកុំឲ្យគិតថាខ្លួនឯងនឹងតែឯងពេកចេះតែឯងពេកកន្លែងនេះដែលបងប្អូនត្រូវជល់អញ្ចឹងការដែលឲ្យមនុស្សមានសក្តីសបិនគឺការដែលធ្វើឲ្យមានការចម្រើនដល់ក្រុមគ្រួសាររបស់គាត់បងប្អូនគិតមើលឲ្យពុកម្នាក់របស់គាត់ល្ងង់រឿងអរញ្ញភពអត់ចេះរកស៊ីអត់ចេះធ្វើការហើយអត់មានលុយចិញ្ចឹមកូនចិញ្ចឹមប្រពន្ធឲ្យប្រពន្ធនិងកូនដើរសំទានគេពេលឪពុកម្ដាយឈឺគឺអត់មានលទ្ធភាពព្យាបាលដេកអង្គុយចាំមើលឪពុកម្ដាយស្លាប់នៅលើគ្រែនេះតើយុត្តិធម៌ទេកន្លែងនេះអត់យុត្តិធម៌ទេអញ្ចឹងកន្លែងនេះខ្ញុំនិយាយថាការដែលយើងគ្រប់គ្នាមុននឹងគិតអវិជ្ជមានអំពីការបង្រៀនមនុស្សឲ្យគាត់ចេះរកលុយអីទាំងនេះពាក់ព័ន្ធនឹងការលក់ដូរអីទាំងនេះគឺវាមិនមែនជារឿងអាក្រក់ទេហើយដដែលជាដែរខ្ញុំនិយាយដល់ស្មោះត្រង់ខ្ញុំមានការតូចចិត្តខ្លាំងណាស់នៅពេលណាដែលខ្ញុំទៅរៀនកម្មវិធីបណ្ដាលទាំងអស់នៅលើពិភពលោកនៅប្រទេសសិង្ហបុរីជនជាតិសិង្ហបុរី 5-6,000 អ្នកបងប្អូនហើយរឿងនឹងពិតបងប្អូនជឿខ្ញុំថាវាជារឿងពិតជនជាតិវៀតណាម 4-500 អ្នកឲ្យខ្ញុំមើលឃើញគឺប្រឹងរៀនអូសប្បាយរហូតដល់គេមានការបកប្រែជាភាសាអង់គ្លេសទៅវៀតណាមទៅភាសាចិនទៅភាសាថៃភាសាឥណ្ឌូនេស៊ីដោយឡែកកម្ពុជាយើងមានមនុស្សតែប្រមាណអ្នកប៉ុណ្ណោះដែលគាត់បានទៅចូលរួមវគ្គបណ្ដុះបណ្ដាលទាំងអស់នេះហើយអានឹងហើយគឺជាខ្ញុំមិនបាច់និយាយវិស័យផ្សេងខ្ញុំនិយាយវិស័យនឹងមួយគឺយើងចាញ់គេបាត់ទៅហើយដោយសារតែវគ្គបណ្ដុះបណ្ដាលទាំងអស់នោះមានតម្លៃថ្លៃអញ្ចឹងអ្នកខ្លះក៏គាត់ចង់ទៅដែរប៉ុន្តែគឺអត់មានសិទ្ធិក្នុងការរៀនព្រោះវគ្គហ្នឹងខ្លះ3,000 2,000 អញ្ចឹងប៉ុន្តែអ្វីដែលខ្ញុំសក្តានុពលគឺយុវជនរបស់យើងដែលជាកូនអ្នកមានភាកច្រើនហ្នឹងអត់យកពេលទៅរៀនអារឿងហ្នឹងទេដោយសារឪពុកម្ដាយអត់មានការជំរុញហេតុអីឪពុកម្ដាយក៏អត់បានយល់អំពីប្រព័ន្ធបណ្ដាលឬក៏ការរៀនសូត្រនៅលើពិភពលោកនេះដែលគេរកឃើញមាន3កម្រិត
គាត់នៅតែគិតថាបញ្ជូនកូនទៅសាលាហ្នឹងបកខំឲ្យរៀនអាហ្នឹងអញរៀនអាហ្នឹងបាញ់មានកំណត់ហើយស្ដាប់អញអញទៅឯងម៉ែឯងហែងត្រូវស្ដាប់អញឲ្យកូនអញបកខំកូនឲ្យរៀនមុខវិជ្ជាមួយដែលកូនមិនចង់រៀនបកខំកូនឲ្យការជាមួយប្តីឬជាមួយនឹងស្វាមីឬក៏ជាមួយនឹងភរិយាដែលខ្លួនឯងមិនស្រឡាញ់រឿងទាំងអស់នេះជារឿងខុសឆ្គងធ្ងន់ធ្ងរណាស់យើងមានសិទ្ធិត្រឹមតែបង្កើតគេទេតែយើងគ្មានសិទ្ធិនៅក្នុងការបញ្ជាឲ្យគេត្រូវការជាមួយណាត្រូវយកណាពីព្រោះមនុស្សមិនមែនជាសត្វធាតទេបើគ្មានក្តីស្រឡាញ់អោបគ្នាមកជីវិតនៃការបងប្អូនតើខ្ញុំនិយាយសំហេតុសំហោទេបាទអញ្ចឹងការដែលយើងបង្រៀនមនុស្សឲ្យរឹងមាំដោយខ្លួនឯងវាគឺជារឿងមួយដែលយើងចាំបាច់បំផុតនៅក្នុងការធ្វើបាទការដែលបង្រៀនមនុស្សឲ្យមានភាពរឹងមាំដោយខ្លួនឯងពីព្រោះបងប្អូនដែលជាឪពុកម្ដាយតើបងប្អូននឹងនៅជាមួយកូនបងប្អូនមួយជីវិតនៅថែខាមួយជីវិតឬយ៉ាងម៉េចយើងមិនអាចនៅជាមួយគាត់មួយជីវិតទេថ្ងៃណាមួយយើងនឹងចាក់ចោលគាត់អញ្ចឹងទ្រព្យសម្បត្តិដែលយើងចែកគាត់មិនមែនត្រឹមតែជាលុយទេគឺជាចំណេះដឹងគឺជាបទពិសោធន៍គឺជាស្មារតីដូច្នេះខ្ញុំសូមដាស់តឿនដល់បងប្អូនដែលជាអ្នកមាននៅស្រុកខ្មែរណាចូលបងប្អូនចាប់ដើមស្វែងយល់អំពីប្រព័ន្ធនៃការបដិបត្តិកុំអានមើងងាយខ្លួនឯងជោគជ័យវាយប្រហារគេណាបងប្អូនកុំឌៀមតាមកុំនិយាយវាថាបំផន់ការពិតអាកន្លែងនេះខ្ញុំចង់ឲ្យបងប្អូនយល់ពីព្រោះថាបើប្រទេសសង្ហបរិយល្ងងគេមិនដើរដល់ម្លឹងទេបងប្អូនគេអភិវឌ្ឍប្រទេសគេតាំងពីប្រទេសអ្នកនេសាទកោះអ្នកនេសាទមួយដែលជួលពីម៉ាឡេស៊ីរហូតដល់គេទិញពីម៉ាឡេស៊ីសំបីតែទឹកក៏គេទិញទឹកពីប្រទេសមួយទៅដែរគឺទឹកដាក់កំពុងទៅយោឆ្លងកាត់មហាសមុទ្រណាបងប្អូនអញ្ចឹងកន្លែងនេះដែលបងប្អូនធ្វើការស្វែងយល់រហូតដល់បច្ចុប្បន្នគេមានសមត្ថភាពអាចឲ្យទឹកសមុទ្រទៅជាទឹកសាបដែលអាចទឹកបានណាអញ្ចឹងគឺចំណុចសំខាន់ទី2ដើម្បីឲ្យ sale ធ្វើការបិទការលក់បានគឺគាត់ត្រូវតែមានចំណងឆាបឈួលអញ្ចឹងការដែលបង្វឹកមនុស្សឲ្យមានចំណងឲ្យមានមហិច្ឆតាក្នុងជីវិតមិនមែនជារឿងដែលធ្វើឲ្យមនុស្សនឹងអាត្មានិយមនោះទេខ្ញុំគាត់ចង់បកស្រាយឲ្យបងប្អូនយល់កន្លែងនេះចំណុចទី3ពាក់ព័ន្ធជាមួយនឹង pain ជាទូទៅនៅពេលដែលខ្ញុំធ្វើការបង្វឹក sale ម្ដងខ្ញុំតែងតែលើកអំពីជីវិតនៅពេលដែលគាត់អត់មានលុយតើអត់មានលុយតើបើសិនជាអ្នកត្រូវការបញ្ជូនកូនទៅសាលាល្អសាលាពីរទៅគ្នាសាលាមួយគឺរៀនអត់បង់លុយតែសាលាមួយបង់លុយបងប្អូនគិតថាអាសាលាបង់លុយហ្នឹងតើវាល្អទេបងប្អូនពិតជាដឹងថាល្អប៉ុន្តែបងប្អូននៅតែបង្ខំចិត្តបញ្ជូនកូនបងទៅបងប្អូនទៅសាលាមិនល្អបងប្អូនដឹងមន្ទីរពេទ្យពេលឪពុកម្ដាយយើងឈឺទៅធ្វើការព្យាបាលយើងបញ្ជូនទៅគាត់ទៅមន្ទីរពេទ្យថោកតែបងប្អូនដឹងទេថាមូលហេតុអ្វីពីព្រោះបងប្អូនដឹងថាខ្លួនឯងវាអត់លុយអញ្ចឹងអាកន្លែងនេះហើយដែលខ្ញុំចង់ឲ្យបងប្អូនយល់ថាតើយើងមួយជីវិតរបស់យើងនេះបើសិនជាយើងគិតថាគួរក៏បីយើងគួរតែមានលុយហើយការដែលមានលុយវាអត់មានជារឿងខុសឆ្គងទេហើយការដែលអត់លុយក៏មិនមែនជារឿងដែលត្រឹមត្រូវបំផុតលើលោកដែរអញ្ចឹងគ្មានអ្នកណាដែលខុសនឹងត្រូវទេប៉ុន្តែសំខាន់បំផុតយើងគ្រប់គ្នាមានកាតព្វកិច្ចក្នុងការទទួលទៅក្នុងនាមជាឪពុកជាម្ដាយជាស្វាមីជាកុលបុត្រជាកុលធីតាដែលត្រូវទទួលទៅចំពោះឆាកជីវិតគ្រួសាររបស់យើងទាំងមូលឯងយើងមិនមែនកើតមកពីដើមឈើទេយើងត្រូវតែមានកាតព្វកិច្ចក្នុងការធ្វើរឿងទាំងអស់ហ្នឹងដូច្នេះហើយដែលយើងត្រូវតែយកការឈឺចាប់នៃការខ្វះខាតទាំងអស់ការមើងងាយការមើលថោករបស់អ្នកដទៃជាកម្លាំងចិត្តយកវាជាកម្លាំងចិត្តដែលធ្វើឲ្យយើងមានធម៌ពលដែលធ្វើឲ្យយើងមានអន្តរភាពពីព្រោះបើសិនរាងកាយរបស់យើងវាគ្រាន់តែជាសម្បកខាងក្រៅដែលយើងផ្ញើខ្លួនផ្ញើបាននៅជាមួយទេចិត្តនិងវិញ្ញាណរបស់យើងស្មារតីនិងអារម្មណ៍របស់យើងបើសិនជាវាទន់ខ្សោយហើយវាអត់ចង់ងើបពីក្រែវាបញ្ជាឲ្យរាងកាយដេកបន្តទៀតអ្នកវិដេកបន្តចង់សបិនព្រោះសបិនល្អធ្វើឲ្យយើងសប្បាយចិត្តយើងចង់បន្តសបិនទៀតបាទអញ្ចឹងគឺមូលដ្ឋានគ្រឹះទី3ដែលធ្វើឲ្យការលក់ការឡើងគឺរំលឹកអំពីការជិះចាប់ឲ្យសេះទាំងអស់គាត់សេះអំពីការជិះចាប់វិបដិសរីនៅក្នុងជីវិតរបស់គាត់ដែលគាត់មិនទាន់បានបំពេញមិនទាន់បានធ្វើអីកន្លងមកនឹងឯងពីព្រោះនៅពេលដែលគាត់ធ្វើយកពីព្រោះមនុស្សខ្ទន់ខ្សោយយកការជិះចាប់យកការមើងងាយមើលថោករបស់អ្នកទីជាការដែលធ្វើឲ្យខ្លួនឯងកាន់តែទន់ខ្សោយតែមនុស្សដែលគេជោគជ័យឬមនុស្សរឹងមាំគេយកកម្លាំងចិត្តទៅវិញយកវាជាកម្លាំងចិត្តទៅវិញខ្ញុំដែលមានជីវិតថ្ងៃនេះបងប្អូនខ្ញុំកំព្រាឪពុកតាំងពីអាយុ1ឆ្នាំដែលខ្ញុំមិនទាន់ដឹងក្តីអ្វីទាំងអស់ខ្ញុំមិនដឹងថាឪពុករបស់ខ្ញុំគាត់មានមុខយ៉ាងម៉េចផងខ្ញុំកំព្រាម្ដាយរបស់ខ្ញុំតាំងពីអាយុ7ឆ្នាំខ្ញុំរស់នៅជាមួយគេតាំងពីតូចគឺជីវិតរបស់ខ្ញុំគឺមានការតស៊ូយ៉ាងខ្លាំងហើយខ្ញុំទទួលនៅការមើងងាយមើលថោកពីមនុស្សនៅជុំវិញខ្លួន
ពីមិត្តរួមថ្នាក់ពីពួកកាលពីខ្ញុំអាយុ10ឆ្នាំទៀតខ្ញុំជាក្មេងលក់នំប៉័ងបងប្អូនដឹងខ្ញុំលក់នំប៉័ងដើម្បីយកលុយមករៀនយកលុយមកទិញបាយញ៉ាំយកលុយមកជួលគាត់លោកនៅអញ្ចឹងគ្មានអ្វីដែលខ្ញុំមិនធ្លាប់ជួបទេអញ្ចឹងរាល់ការជួយចាប់ទាំងអស់នោះសម្រាប់ខ្ញុំគឺខ្ញុំតែងតែគិតថានរណាហ៊ាននិយាយថាកូនកំព្រាមិនអាចរៀនសូត្រគង់ខ្ពស់បានកូនកសិករមិនអាចទៅសាលារៀនភ្នំពេញបានអ្នកណានិយាយថាកូនអ្នកក្រមិនអាចផ្លាស់ប្ដូរពីជីវភាពពីអ្នកក្រទៅអ្នកមានបានខ្ញុំមិនទទួលស្គាល់ថាខ្ញុំតែងតែមានមោទនភាពចំពោះខ្លួនឯងថាខ្ញុំជាកូនអ្នកក្រជាកូនកសិករហើយខ្ញុំជាកូនកំព្រាគ្មានឪពុកគ្មានម្ដាយប៉ុន្តែខ្ញុំមានសមត្ថភាពអាចរៀនសូត្របានដោយគេឯងរៀនបានខ្ពស់ជាងគេផងក្នុងភូមិក្នុងស្រុកនោះគឺរៀនរហូតដល់ចប់បណ្ឌិតឆ្នាំទី2នឹងឯងបាទអញ្ចឹងកន្លែងនេះដែលខ្ញុំចង់ឲ្យបងប្អូនធ្វើការវិភាគនឹងពិចារណាមនុស្សយើងមនុស្សទុនខ្សោយយកការខ្វះខាតគឺជាការដែលធ្វើឲ្យខ្លួនឯងកាន់តែទុនខ្សោយតែមនុស្សជោគជ័យមនុស្សដែលមានធម៌ពលមនុស្សដែលមានការផ្នែកកំណត់វិជ្ជមានអ្វីគ្រប់យ៉ាងសុទ្ធតែជាកម្លាំងចិត្តការឬគុណការមើលងាយការមើលថោកការមិនយល់ស្របអីទាំងអស់នេះគឺយើងត្រូវតែធ្វើការជោគវាជាកម្លាំងចិត្តអញ្ចឹងមូលដ្ឋានគឺទី3ដែលធ្វើឲ្យការលក់កើតឡើងគឺការជឿចាប់មនុស្សដែលចេះយកការជឿចាប់ជាប្រយោជន៍នោះទើបជាមនុស្សដែលឆ្លាតបាទទី4ពាក់ព័ន្ធជាមួយរីវ៉តដើម្បីឲ្យស្ថាប័នឬប្រព័ន្ធបណ្ដាលរបស់យើងឬប្រព័ន្ធលក់របស់យើងជោគជ័យក្រុមហ៊ុនម្ចាស់ក្រុមហ៊ុនឬក៏ផ្សេងនិជ្ជត្រូវបង្កើតប្រព័ន្ធរីវ៉តគឺប្រព័ន្ធផ្ដល់លុយ commission ប្រព័ន្ធផ្ដល់លុយ commission ដែលទៀងទាត់ឲ្យច្បាស់លាស់ឧទាហរណ៍យើងលក់អ្វីមួយចឹងលក់ទឹកសុទ្ធម្ដងនេះត្រូវបាន commission ប្រហែលហើយបើលក់បានមួយដបបាន commission ដុល្លារឧទាហរណ៍លក់បាន10ដុំបាន commission ឡើង1ដុល្លារចុច2កាក់បើនេះឯងលក់បាន110គឺអ្នកឯងទៅ wholesale អ្នកឯងនឹងទៅទី wholesale មានអ្នកឯងទិញវាក្នុងតម្លៃតែ5កាក់លក់បានរៀលអញ្ចឹងអា5កាក់ហ្នឹងហើយគឺជាផលប្រយោជន៍អាហ្នឹងហើយគឺជា reward ការផ្ដល់រង្វាន់មានទម្រង់ជាលុយមានទម្រង់ជាការផ្ដល់ជូននៅសម្បត្តិកំណើកំសាន្តជាលក្ខណៈគ្រួសារទៅកាន់ក្រៅប្រទេសការផ្ដល់រង្វាន់អាចជាតំណែងបាទការអីទាំងអស់នេះឯងណាអញ្ចឹងអាហ្នឹងគឺជារឿងសំខាន់មែនទែននៅក្នុងការដែលធ្វើឲ្យមនុស្សបាទកាន់តែមានភាពពុះកញ្ជុលនៅក្នុងការបំពេញការងារពីព្រោះមនុស្សគឺត្រូវការលើកទឹកចិត្តរង្វាន់មួយទៀតគឺរង្វាន់នៃការទទួលស្គាល់និងការលើកទឹកចិត្តបាទចូលចំណុចទី4នេះគឺសំខាន់ណាស់ការផ្ដល់រង្វាន់ការបង្កើតនៅការផ្ដល់នៅផ្នែកប្រយោជន៍ដែលជា bonus ដែលជា salary ដែលជា commission ហើយប្រព័ន្ធនៃក្នុងការលក់លើពិភពលោកបច្ចុប្បន្ននេះដែលពេញនិយមគឺគេលែងគិតទៅលើប្រាក់ខែតែមួយមុខហើយការដែលឲ្យប្រាក់ខែដល់មនុស្សដើម្បីបំពេញការងារគឺมันអាចធ្វើឲ្យមនុស្សប្រឹងប្រែងបំពេញការងារបានល្អ 100% ទៅទេបាទចូលទី5បាទ reinforcement ឬក៏ខ្ញុំហៅ training បាទប្រព័ន្ធនៃការគ្រប់គ្រងគឺដើម្បីឲ្យ sale របស់យើងកាន់តែខ្លាំងគឺយើងត្រូវតែមានប្រព័ន្ធ training បណ្ដុះបណ្ដាលពួកគាត់ឲ្យមានចំណេះដឹងមានជំនាញអំពីរបៀបក្នុងការបង្ការលក់របៀបកសាងទំនាក់ទំនងរបៀបបង្កើត database របៀបគ្រប់គ្រង database របៀបគ្រប់គ្រង sale បន្តទៀតខាងក្រុមដែលឈ្មោះ sale agent ឬក៏ sale rep អញ្ចឹងការដែលយើងមានប្រព័ន្ធគ្រប់គ្រងប្រព័ន្ធទាំងនេះបាទនៅពេលដែលយើងឃើញ sale ណាម្នាក់ដែលគាត់លេចធ្លោយើងត្រូវតែចំណាយពេលវេលាដើម្បី dinner ជាមួយគាត់បាទបញ្ជូនគាត់ទៅរៀនវគ្គបណ្ដុះបណ្ដាលល្បីលើពិភពលោកជួបជាមួយស្ដេចលក់អ្នកពូកែលក់បុគ្គលជោគជ័យដទៃទៀតឲ្យគាត់តាំងកាន់តែពូកែឡើងពូកែឡើងអញ្ចឹងយើងមើលក្រុមហ៊ុនដែលអស្ចារ្យបំផុតនៅលើលោកនេះគេមិនមែនមានត្រឹមតែផលិតផលអស្ចារ្យបំផុតនៅលើលោកទេប៉ុន្តែគេមានប្រព័ន្ធលើកទឹកចិត្តបុគ្គលិកដ៏អស្ចារ្យបំផុតនៅលើលោកអញ្ចឹងការដែលបង្កើតឲ្យមានប្រព័ន្ធបណ្ដុះបណ្ដាលប្រព័ន្ធលើកទឹកចិត្តទាំងអស់នេះគឺវាជួយឲ្យ sale ជួយឲ្យអ្នកលក់ហ្នឹងគាត់មានកម្លាំងចិត្តមានធម៌ពលខ្លាំងក្លាហើយមានទឹកចិត្តមានការជឿជាក់ទៅលើក្រុមហ៊ុនហ្នឹងឯងអញ្ចឹងបានយើងឃើញក្រុមហ៊ុនធំពាក្យច្រើនគេមានអាប្រព័ន្ធបដិបត្តិខ្លាំងtraining ថ្ងៃណាក៏ថ្ងៃ training បង្វឹកនឹងឯងបងប្អូនណាអញ្ចឹងបានបង្កើតឲ្យមានកម្មវិធីដោដាការដើរជាន់លើអំបែងកាយដើរជាន់នៅភ្លើងឬក៏ចូលរួមវគ្គជំរំ The Warrior Camp ឬក៏អីទាំងអស់នេះឯងអញ្ចឹងអានឹងឲ្យជាមូលដ្ឋាននៃក្រុមហ៊ុនធំៗនៅលើពិភពលោកមិនថាជាក្រុមហ៊ុន Samsung ក្រុមហ៊ុនគេថា Apple ឬក៏ប្រព័ន្ធក្រុមហ៊ុនដទៃទៀតនៅលើពិភពលោកបាទអញ្ចឹងប្រព័ន្ធ
សើទី3ដែលយើងត្រូវធ្វើទី5ដែលយើងត្រូវបង្រឹងនោះគឺពាក់ព័ន្ធជាមួយនឹងការដែលយើងមានប្រព័ន្ធគ្រប់គ្រងអញ្ចឹងដើម្បីឲ្យសេលរបស់យើងក្រុមការងាររបស់យើងដែលជាបុគ្គលិកផ្នែកលក់របស់យើងកាន់តែរឹងកំតាំងប្រកែគឺយើងត្រូវមានកម្មវិធីដរដា internal training ហើយនឹងការបញ្ជូនទៅរៀនអៅសោះខាងក្រៅទី6បាទគឺប្រព័ន្ធនៃការទទួលស្គាល់ដែលខ្ញុំឲ្យឈ្មោះថា recognition បាទប្រព័ន្ធនៃការទទួលស្គាល់ឬក៏ recognition គឺជាការដែលយើងមានប្រព័ន្ធដំឡើងតំណែងអូខេថាបើគាត់ដឹកនាំការលក់បានលុយ1លានដុល្លារឬកន្លះលានដុល្លារគាត់ត្រូវមានតំណែងជា sales supervisor នៅពេលដែលគាត់ដឹកនាំការលក់បាន10លានដុល្លារអញ្ចឹងគាត់ត្រូវក្លាយទៅជា sales manager ហើយនៅពេលដែលគាត់ដឹកនាំការលក់បានច្រើនទៀតគឺគាត់នឹងត្រូវមានតំណែងជា Kera Board of Director គឺ BOD ណាដែលជាម្ចាស់ប្រហ៊ុនរបស់ក្រុមហ៊ុនអញ្ចឹងអាហ្នឹងគឺជាប្រព័ន្ធទទួលស្គាល់ហើយធ្វើការផ្សព្វផ្សាយជាសាធារណៈប្រគល់ជាពានរង្វាន់រង្វាន់ជាឡានជាម៉ូតូជាអីដំណើរកំសាន្តជាលក្ខណៈគ្រួសារឲ្យមានការចងចាំនិងមានការរីករាយនៅក្នុងក្រុមគ្រួសាររបស់គាត់គ្រួសាររបស់គាត់កាន់តែគ្រប់គ្រងគាត់ព្រោះថានេះប្តីរបស់អញស្វាមីរបស់ខ្ញុំភរិយារបស់ខ្ញុំគឺជាបុគ្គលឆ្នើមគឺជាបុគ្គលិកឆ្នើមប្រចាំក្រុមហ៊ុនណាហើយមានការទទួលស្គាល់ជាថ្នាក់ជាតិជាថ្នាក់អន្តរជាតិអានឹងហើយគឺជាប្រព័ន្ធដែលធ្វើឲ្យមនុស្សកាន់តែខ្លាំងឡើងបកកែឡើងបកកែឡើងហើយនៅប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីខ្ញុំលួចរៀនប្រព័ន្ធហ្នឹងមកបានច្រើនណាតែខ្ញុំយកអនុវត្តនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំធ្វើឲ្យមានការទទួលនៅភាពជោគជ័យបាទទី7ចុងក្រោយគឺប្រព័ន្ធ Edify គឺការលើកដង្កើប្រព័ន្ធនៃការលើកដង្កើអញ្ចឹងការលើកដង្កើមានសារៈសំខាន់កម្លាំងចិត្តមិនមែនចាំបាច់តែលុយទេគឺការដែលយើងលើកដង្កើការដែលយើងទទួលស្គាល់ការដែលយើងឲ្យតម្លៃការដែលយើងផ្ដល់នូវកិត្តិយសឲ្យទាំងអស់នេះដែលធ្វើឲ្យមនុស្សកាន់តែមានកម្លាំងចិត្តអញ្ចឹងគឺខ្ញុំរំលឹកពីលើដល់ក្រោមគឺចិត្តសាស្ត្រដើម្បីជំរុញការលក់ទី1គឺសេលយើងត្រូវឲ្យគាត់មានគោលដៅច្បាស់លាស់ហើយរំលឹកគោលដៅគាត់ជារៀងរាល់ថ្ងៃទី2ដុតគាត់ឲ្យមាន burning desire ឲ្យមានមហិច្ឆតាមានការឆាប់ឈួលមានការស្រឡាញ់ចំពោះក្រុមហ៊ុនផលិតផលហើយការដែលឲ្យមនុស្សមានហិច្ឆតាមិនមែនជាការដែលធ្វើឲ្យមនុស្សខ្លាចពីបុគ្គលអាត្មានិយមទេការដែលយើងគាត់តែចង់មានចង់បានមានជីវិតល្អប្រសើរមានលុយហូបចុកមានបាយហូបចុកគ្រប់គ្រាន់មានកន្លែងស្នាក់នៅល្អសម្រាប់កូននិងក្រុមគ្រួសារមានការព្យាបាលសម្រាប់ពេលយើងឈឺហើយអាចមានលទ្ធភាពបញ្ជូនកូនទៅសាលាល្អៗបានមិនមែនជារឿងអាត្មានិយមទេបាទហើយមិនមែនជារឿងអាក្រក់នោះទេអញ្ចឹងបងប្អូនធ្វើការបែងចែកឲ្យច្បាស់លាស់អ្វីដែលជាការពិតអ្វីដែលជាការដែលយើងបំភ័យការពិតបាទទី3គឺពាក់ព័ន្ធនឹងការដែលយកការឈឺចាប់ទាំងអស់នៅក្នុងជីវិតជាកម្លាំងចិត្តការខ្វះខាតការបរាជ័យការមើលងាយមើលថោកពីអ្នកដទៃសុទ្ធតែជាកម្លាំងចិត្តរបស់យើងណាបងប្អូនមិនមែនជារឿងអាក្រក់នោះទេទី4គឺប្រព័ន្ធដល់រង្វាន់ទី5ប្រព័ន្ធនៃការគ្រប់គ្រងគឺបណ្ដុះបណ្ដាលបន្ថែមទី6គឺប្រព័ន្ធការថាទទួលស្គាល់បាទទី7គឺប្រព័ន្ធនៃការលើកដង្កើអញ្ចឹងគឺបងប្អូននិងក្រុមហ៊ុនមួយបើសិនជាបងប្អូនអាចបង្កើតប្រព័ន្ធទាំង7នេះបានគឺប្រព័ន្ធនៃការលក់ក្រុមហ៊ុននឹងគឺនឹងមានការរីកចម្រើនខ្លាំងបាទកម្មវិធីនៃការនៅក្នុងខែនេះថ្ងៃទី26-27ខ្ញុំមានកម្មវិធីបណ្ដុះបណ្ដាលមួយពាក់ព័ន្ធជាមួយនឹងអីគេ The Millennium Mind Intensive គឺកម្មវិធីបណ្ដុះបណ្ដាលផ្នែកគណិតសេដ្ឋីគឺការគិតវិជ្ជមានអំពីលុយការឆ្លាញ់លុយការឆ្លាញ់លុយមិនមែនជារឹសគល់នៃអំពើអាក្រក់ទេការឆ្លាញ់លុយមិនមែនជាការដែលធ្វើឲ្យមនុស្សលុបលន់ទេការឆ្លាញ់លុយគឺឆ្លាញ់ដើម្បីយកលុយមកដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃបើយើងនិយាយថាលុយមិនសំខាន់ហេតុអីរាល់ថ្ងៃយើងប្រឹងប្រែងធ្វើការមួយថ្ងៃ8ម៉ោងធ្វើអីយើងប្រឹងប្រែងរកស៊ីធ្វើអីយើងខំប្រឹងស្រែកងោកងោកដើម្បីអីយើងខំប្រឹងប្រែងចេញពីផ្ទះមកចោលកូនចោលប្រពន្ធដើម្បីអីដាច់យកដាច់ថ្ងៃនេះដោយសារតែការយកលុយវាមានសារៈសំខាន់ហើយលុយមិនមែនជាមូលដ្ឋានគ្រឹះដែលធ្វើឲ្យមនុស្សឆ្លោះតតែងគ្នាដែលធ្វើឲ្យមនុស្សអាល្អទៅអាក្រក់ទេមនុស្សអាក្រក់ទោះបីអត់លុយក៏នៅតែអាក្រក់មានលុយក៏នៅអាក្រក់មនុស្សអ្នកមានអ្នកក្រអាក្រក់ល្អឬអាស្រ័យលើទៅលើមនុស្សទេខ្លាចយកអាស្រ័យលើការរៀនសូត្រនិងការបដិបត្តិនិងការអប់រំពីថ្មីមកទេអញ្ចឹងដូច្នេះចំណុចមួយដែលសំខាន់នៅក្នុងកម្មវិធី Live តែចំណុចទី3គឺថ្ងៃទី26-27ចុងខែ1នេះយើងមានកម្មវិធីបណ្ដុះបណ្ដាលត្រង់ទ្រាយធំមួយដែលមានអ្នកចូលរួមរហូតដល់1000អ្នកបាទគឺផ្នែកកំណត់សិទ្ធិបងប្អូនអាចធ្វើការតាក់ទងជាមួយលេខទូរស័ព្ទ010 93 6 58បាទ010
9 ដីដើម658លេខ D បានខើមែនតូនមែន086បាទនេះបានខើជា Sales Manager ដល់3ប្រចាំក្រុមហ៊ុននួនអរ Reset 086 67 67 57 57 67 67ជួយខមមិនផងបងប្អូនដែលចង់ខ្លាចជាអ្នកជោគជ័យក្នុងផ្នែកលក់សូមតាក់ទងជាមួយលោក D បានខើបាទជាស្ដេចលក់ប្រចាំក្រុមហ៊ុនខ្ញុំហើយនឹងលោកបរិនបាទខមមិនលេខអ្នកមួយមកណាខាងក្រុមហ្នឹងបរិនហើយនឹង D បានខើបងប្អូនដែលចង់ចូលរួមវគ្គបណ្ដាសិក្ខាសាលានៅចុងខែនេះតាក់ទងជាមួយ D បានខើហើយលោកបរិនណាអរគុណច្រើនខ្ញុំបាទនួនអរបើសិនជាមានការខុសឆ្គងនៅពាក្យសម្ដីដល់ប្រការណាមួយសូមអធិស្ឋានឲ្យដោយសារតែខ្ញុំនិយាយនៅអ្វីដែលខ្ញុំដឹងកម្រិតនៃការយល់ដឹងរបស់ខ្ញុំមិនមានចេតនាធ្វើឲ្យបងប្អូនមិនសប្បាយចិត្តឬក៏មានការខឹងអីទាំងអស់នោះទេបាទហើយបើសិនជាបងប្អូន